The Voice Kid Cambodia where the blind audition សូមបន្តជាមួយកុមារីវ័យ13ឆ្នាំមីរូនាងជាកូនពៅសម្រាប់វគ្គ The Blind Audition ជំរាបសួរអ្នកខ្ញុំឈ្មោះអូសវណ្ណរីខ្ញុំមកពីរាជធានីភ្នំពេញខ្ញុំមានអាយុ13ឆ្នាំខ្ញុំរៀននៅសាលាវិទ្យាល័យទូកំពុងបាទសួស្តីអ្នកទាំងអស់គ្នាបាទជំរាបសួរសុខសប្បាយទេសុខសប្បាយទាំងអស់គ្នាណាបាទប្រកាសជាសុខសប្បាយទេព្រោះថាឥឡូវសវណ្ណរីបានជាប់ចូលមកដល់វគ្គ Blind Audition ហើយមិនចឹងហ៎អូខេដល់អបអរសាទរមួយពេលដែលកូនស្រីបានប្រឡងជាប់ក្នុងកម្មវិធី The Voice Kids Cambodia ចូលមកដល់វគ្គ Blind Audition អារម្មណ៍មិនដែរទៅតែអារម្មណ៍ដូចថាសប្បាយយល់ថាបានកូនបានជាប់បាទមកវគ្គហ្នឹងបាទហើយថាគឺវគ្គហ្នឹងគឺមុននឹងបានមកដល់ហ្នឹងសិតតែដូចឆ្លងកាត់ប្របាក់ពី3ធ្លាក់មកអូហើយសម្រាប់ក្មួយស្រីផ្ទាល់ពេលដែលគាត់ទទួលសាប់ខាងក្រុមការងារ The Voice Kids Cambodia ទទួលសាប់ដល់ឥឡូវវណ្ណរីបានឆ្លងចូលមកដល់វគ្គ Blind Audition អារម្មណ៍មិនដែរខ្ញុំមានអារម្មណ៍ថាសប្បាយចិត្តខ្លាំងណាស់ដែលបានចូលដល់វគ្គ Blind Audition ពីព្រោះខ្ញុំបានឆ្លងកាត់ការប្រឡងមានមនុស្សច្រើននេះហើយមិនបានវណ្ណរីសម្រាប់ចិត្តចូលរួមប្រឡងក្នុងកម្មវិធី The Voice Kids ដោយសារកម្មវិធីនេះជាកម្មវិធីលំដាប់ពិភពលោកបាទខ្ញុំចង់បញ្ចេញសមត្ថភាពរបស់ខ្ញុំក្នុងកម្មវិធីនេះអត់ខ្លាចទេអត់ខ្លាចទេខ្ញុំបានត្រៀមការវឹកហាត់សមសម្លេងនៅផ្ទះបានយ៉ាងល្អហើយខ្ញុំពេញចិត្តនឹងបទចម្រៀងខ្ញុំណាស់ហើយណាមកខំទៅបានអូខំប្រៃកុំភ័យណាបន្តិចទៀតហ្នឹងឡើងទៅដល់លើឆាកខ្ញុំនឹងខំប្រឹងឲ្យអស់ពីសមត្ថភាពខ្ញុំតែជាជាក់លើសមត្ថភាពខ្លួនឯងហើយខ្ញុំនឹងធ្វើឲ្យខូចរឿងយកខ្ញុំទាំង3នាក់អូខេស៊ូស៊ូI'm not afraid to die.
សួស្តីអូនជំរាបសួរបងអូនឈ្មោះអីឈ្មោះអុកសវណ្ណរីបងអាយុប៉ុន្មានហើយវណ្ណរីអាយុ13ឆ្នាំ13ឆ្នាំចាហើយអេប៉ាម៉ាក់មកជាមួយអត់មកប៉ាម៉ាក់មកជាមួយនឹងបងអញ្ចឹងមកមួយនឹងបងហើយនៅខេត្តណាដែរនៅភ្នំពេញនៅភ្នំពេញនេះហ៎ចាគឺសំឡេងច្រៀងកាយវិការចេញមកដូចជាសទុនសំសួននឹងចម្រៀងនឹងហ្មងចាអញ្ចឹងសម្រាប់ខ្ញុំវិញខ្ញុំពេញចិត្តនឹងចម្រៀងដែលច្រៀងមកនឹងអស់ទាញអារម្មណ៍កាយវិការក៏បានរូបរាងក៏ស្អាតអ្នកចម្រៀងសំសំមែនទែនសំហើយក្រោយពីបတ်របៀបអញ្ចឹងតែចូលចិត្តនឹងច្រៀងបတ်ប្រភេទអីទៀតឬក៏ចូលចិត្តធ្វើអីទៀតចូលចិត្តអាយបတ်ប្រភេទទាំងអស់អញ្ចឹងហ៎ចាអើបတ်សម័យក៏ចេះដែរចាអូយអញ្ចឹងពូគោះបេតុងនេះអត់ខុសហ្មងអញ្ចឹងបាទអរគុណពូពូរបៀបសម័យបុរាណចង់ rock ចង់hip hop ក៏មានគឺដូចគ្នាចិត្តល្អប៉ុន្តែបើអញ្ចឹងបានមកពូវិញពូប្រហាត់ប្រហៀនតកចាប់ឆាយទាំងអស់ហ្មងហ្នឹងហើយបងអានេះគ្រាន់តែជាអារម្មណ៍របស់ពូណាប៉ុន្តែពូពេញចិត្តពេញចិត្តពេញចិត្តណារីចាបាទពេញចិត្តនឹងចូលរួមនៅក្នុងក្រុមចា Rock Hip Hop Rap ប៉ុន្តែគ្នាឥឡូវនឹងគាត់ការតែងខ្លួនរបស់គាត់នឹងបែបសកុតសកុមបាទក៏ប៉ុន្តែបែបសកុតសកុមនេះគ្រាន់តែពូប្រាប់ថាបងប្អូនចូលចិត្តនឹងអានឹងគឺត្រូវចំណងចំណូលចិត្តគ្នាហ្មងពូបង្ហាត់បានទាំងអស់ណាចាបងមិញចង់និយាយថាបានបាត់ Hip Hop អីទាំងអស់ចង់និយាយថាទាំងអស់បង្ហាត់បានទាំងអស់ចង់ចុចប៊ូតុងនឹងអត់ខុសទេតែបងមានមើលខ្ញុំចុចមុនគេអស់អូនចុចមុនគេបងដឹងថាមុនហើយក៏ប៉ុន្តែមិនប្រកាសថាអ្នកមុនហ្នឹងទាញចិត្តគេបានទេណាមិញហ្នឹងណាគ្រាន់តែខ្ញុំចុចប៊ូតុងទៅឃើញគាត់ពុបបែចំមុខគ្នាពុបហ៎គូស្នាមញញឹមគាត់ឡើងស្រស់ស្រាយមកខ្ញុំតែម្ដងអូយចឹងអាចបញ្ជាក់ដឹងហើយប៉ុន្តែក្នុងចិត្តហ្នឹងបានន័យថាស្វាគមន៍រួចស្រេចហើយព្រោះបងបងគណៈកម្មការមកឈរលើនេះមិនមិនស្វាគមន៍មិនបានអេខុសគ្នាប៉ុន្តែចិត្តគាត់គឺគាត់ពេញចិត្តខ្ញុំហើយបាយមើលតាសម្លៀកបំពាក់ហើយប្រភេទសម្លេងគឺដូចតែម្ដងចាគឺដូចចាណារីតំពត់អឺចាការរៀបចំខ្លួនតម្រូវទៅតាមបទចម្រៀងរបស់បងអូនច្រៀងបាញ់មិញចាអញ្ចឹងសម្លេងទាំងការរៀបចំខ្លួនរបស់យើងហ្នឹងគឺស័ក្តិសមនឹងបទចម្រៀងស័ក្តិសមជាការដែលយើងចូលរួមប្រឡងហើយមើលទៅទឹកមុខរបស់បងអូនហ្នឹងគឺញញឹមស្រស់ពោពេញដោយភាពក្លាហានអញ្ចឹងពួកគាត់ចុចមុនចុចក្រោយអត់សំខាន់ទេសំខាន់អ្នកណាគេដែលអាចជួយឲ្យបងអូនទទួលបាននូវភាពជោគជ័យទៅថ្ងៃមុខណាចាគិតមើលបាទគិតមើលបាទសំឡេងគឺក្អួនក្អៅមែនតែនការអឿនការលើកដាក់សំឡេងគឺល្អទាំងអស់តែម្ដងចាហើយសំឡេងប្រភេទរបស់បងអូនចាបទចម្រៀងដែលបងអូនរើសចាគឺអាចនឹងត្រូវជាមួយនឹងស្ទាយបងច្រើនចាអញ្ចឹងបងអូនដឹងហើយថាអាចត្រូវជ្រើសរើសយកបងមែនទេអត់ប្រកាសទេណានិយាយអីនិយាយទៅប៉ុន្តែគាត់មើលតែខ្ញុំទេចាបងគាត់ឈរចំកណ្ដាលហ្នឹងហ្មងចាមែនទេចាអូនអើយគាត់ការចឹងណាគាត់ការចាអាឡើយគាត់ការចាណែចាបើបងការចវិញបងមិននិយាយមួយក្មួយល្អអញ្ចឹងទេណែណែមិនដឹងគេការចគេការចផ្អែមល្ហែមសឹងអីខ្លួនឯងដែរការចឃើញទេអត់តាន់មានអីទេឃើញទេដោយសារតែការចនេះណាមួយមើលទេ
ណែមួយមើលគ្នាអត់មានអីទេគ្នាដោយសារតែកាចអីគេក៏អត់មានអីទេអត់មានអីទេអត់មានអីទេអត់ដឹងទេចាភ័យអត់អូនភ័យអត់អត់ភ័យផងភ័យមែនទេចាហើយឥឡូវបានបងបងទាំងអស់គ្នាទាំង3ហ្នឹងចុចប៊ូតុងទាំង3ចឹងអារម្មណ៍បងប្អូនយ៉ាងម៉េចដែររំភើបអារម្មណ៍ពិតជារំភើបមែនតើចាអូយហើយសំខាន់ផុតគឺបងអ្នកគោះមុនគេហ្នឹងបងដឹងថាអារម្មណ៍បងឯងហ្នឹងគឺផ្ដោតមកលើបងមុនគេតែម្ដងរំភើបមុនគេតែម្ដងអូខេអញ្ចឹងឥឡូវបងអូនអាចធ្វើការសម្រេចចិត្តថាជ្រើសរើសយក coach រូបណាអរគុណអរគុណអូនណាអរគុណច្រើនអូនណាហើយបងនឹងបង្ហាត់បង្រៀនអូនបន្ថែមទៀតចានៅចំណុចខ្វះខាតណាចាអរគុណចាអូនអូនបាយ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 បងបងបាយបាយចាបាយបាយចាជំរាបលាជំរាបលាចាអញ្ចឹងពូអត់បានបង្ហាត់ទេណាពូអត់បានបង្ហាត់ទេណានិយាយគ្នាហើយគិតថាអូនឆៃស្រឡាញ់គាត់ថាពូបានប្រហាត់ទេពូអត់បានប្រហាត់ទេណាលឺអត់កុំខូចចិត្តណាចាបងចានេះគឺជាកាបូបចាបងជូនប្អូនសម្រាប់ប្អូនដាក់ចាសម្ភារៈទៅសាលាចាអរគុណណាចាអរគុណអូនចាបងហើយអូយឈុតមែនតើនេះបានស្រស់ហ្មងណាចាអរគុណអូនណាអរគុណគុំបងចាចាឃើញណាខ្ញុំនិយាយអត់ខុសទេល្អទៅបងខ្ញុំបាយតែអីទៅភ្នែកគាត់ស្រឡឹងមកខ្ញុំស្រឡាញ់ខ្ញុំបាត់ហ្នឹងចាំមើលកូនក្រុមបងវិញទៅចាំមើលយេអូយសវណ្ណារីសំឡេងរបស់គាត់គឺផ្អែមសតុនការប្រើប្រាស់បច្ចេកទេសច្រៀងរបស់គាត់គឺល្អខ្លាំងមែនតើជាពិសេស style របស់គាត់គឺត្រូវនឹងនាងខ្ញុំដូច្នេះហើយបទពិសោធន៍ដែលនាងខ្ញុំមានតាំងប្រមាណខ្ញុំនឹងចែកជូនទៅឲ្យគាត់ឲ្យបានល្អជាងនេះហើយជាពិសេសទៅទៀតនេះនាងខ្ញុំសប្បាយចិត្តខ្លាំងមែនតើដែលនាងខ្ញុំបានដណ្ដើមសវណ្ណារីពីខូចទាំងពីរមកជាកូនក្រុមរបស់នាងខ្ញុំហើយសប្បាយចិត្តទេបានចូលរួមនឹងក្រុមនីសាអញ្ចឹងសប្បាយចិត្តខ្លាំងមែនតើអញ្ចឹងពេញចិត្តខូចនីសាណាអូខេចាំប៉ាម៉ាក់ទាំងអស់បងប្អូនទាំងអស់មិនដែរអារម្មណ៍ពីនេះបាទសប្បាយចិត្តខ្លាំងនៅទឹកភ្នែកពីនេះមិនមែនទឹកភ្នែកសោកសៅទេគឺទឹកភ្នែករំភើបតែឃើញកូនស្រីបងអូនស្រីដែលល្អគាត់ឆ្លាតហើយប្រកែមែនទែនអញ្ចឹងថ្ងៃនេះសម្រាប់កម្មវិធីក៏អបអរសាទរណាដល់ពួកស្រីហើយអ្នកទាំងអស់គ្នាផងអូខេបាទតែដែរមានទៀតអូខេអរប្រឹងប្រែងបន្តណាគាត់ណាអូខេបាទអូខេបាយបាយអូខេ The Voice Kids Cambodia We are the Blind Audition